Somos una como cantante y trae brin brin. Nine, cantiri trae grupo y bajé en que me pio que yo con un mal boss rai. Min rapiru rai grupo y acot mandi toto que te lo no me tuvo a cantir bajé en que yo me cae grupo que clan que me llena no son tan dan de ofnia. Son premios la pedra de charla. បាទជាសួស្ដីអរិយបាទសូមស្វាគមន៍មកកាន់បុគ្គលសាទាំងអស់គ្នាហើយថ្ងៃនេះសូមស្វាគមន៍មកកាន់កម្មវិធីអរ៉ូសូវ៉ាគឺជាកម្មវិធីដែលនិយាយពីរឿងព្រឺព្រួចផងដែរបាទហើយថ្ងៃនេះយើងនឹងមានភ្ញៀវកិត្តិយសនឹងចូលរួមក្នុងកម្មវិធីនេះចង់ដឹងថាគាត់នឹងនិយាយបែបណាហើយរឿងគឺព្រឺព្រួចយ៉ាងណានោះសូមតាមដានទាំងអស់គ្នាបាទកញ្ញាដែលជាភ្ញៀវកិត្តិយសរបស់យើងគាត់នឹងចែកចាយនូវរឿងព្រួចដែលបានកើតឡើងទៅលើមេភូមិរបស់គាត់មានរឿងអ្វីដែលកើតឡើងលើមេភូមិរបស់គាត់នោះសូមរីករាយសម្រាប់នោះតទៅសូមព្រមស្ម័គ្រទៅចាំបញ្ញាចាជំរាបសួរបាទសូមស្វាគមន៍មកកាន់កម្មវិធីរាត្រីព្រឺព្រួចដែរមកពី Channel របស់អស័កបាទចាបងតើកញ្ញាមានអារម្មណ៍យ៉ាងម៉េចដែរបានចូលរួមក្នុងកម្មវិធីនេះមានអារម្មណ៍ថាសប្បាយរីករាយតើកញ្ញានឹងមានអ្វីដែលចែកជូនទៅទស្សនិកជនរបស់យើងថ្ងៃនេះខ្ញុំមានរឿងចែកលេខរឿងព្រឺព្រួចចែកលេខដល់អ្នកបងប្អូនដល់ពេលខ្ញុំនិយាយទៅអ្នកបងប្អូនខ្លាចបាទនេះបើចូលចិត្តសំបែកដូរម្នាក់មួយបាទបាទមុននឹងចូលរឿងអ្នកនេះសូមចូល trailer យើងបន្តិចសិនបាទសូមស្វាគមន៍មកកាន់កម្មវិធីសូមព្រមស្ម័គ្រទៅតាមចាស់ដឹងមកពីមេភូមិតំបងនិយាយថាអាកន្លែងដើមអាសីមួយក្រាស់នៅក្រៅភូមិមួយគេឲ្យក្មេងៗទៅលេងឯដសារអីមានខ្មោចថ្ងៃមួយដែលមេភូមិគាត់និយាយស្ដាប់តែគាត់ជួបផ្ទាល់មេតើគាត់លោកមេភូមិហេខ្មោចហ្នឹងលោកមេភូមិគេថាអត់ឲ្យក្មេងទៅហ្នឹងហើយតែគាត់ចង់សាក់ហ្នឹងអីគេគាត់ចង់សាក់ខ្លួនឯងមែនឬក៏បែបមិនមែនទេគាត់ចង់និយាយថាគាត់ផ្សព្វផ្សាយអត់ឲ្យក្មេងៗទៅលេងដោយសារអីកន្លែងនោះវាមានខ្មោចឬក៏អ្នកឃុំអីទៅលេងយល់អត់ទៅនឹងណាតែមិនគាត់ទៅនឹងពេលនឹងគាត់ទៅកាប់អាសៃល្ងាចម៉ោង5ម៉ោង6គាត់ទៅកាប់អាសៃដល់ពេលជឹងទៅគាត់កាប់ហើយគាត់ក៏ជីកគាត់ត្រឡប់ទៅផ្ទះវិញស្រាប់តែឃើញនារីម្នាក់ឈរនៅជិតកុំអាសៃនឹងនារីម្នាក់ហៅគាត់ឲ្យជួយអញ្ចឹងណាហៅឲ្យជួយអញ្ចឹងទៅគាត់ក៏ឈប់គាត់សួរហើយគាត់ក៏សួរអាម្នាក់អាសៃនឹងថាមកពីណានៅណាបាននឹងឈោយំម្នាក់ឯងហ្នឹងហើយនារីនេះក៏ប្រាប់ថាចែកខ្ញុំវិញផ្លូវដល់ពេលអញ្ចឹងហើយមេភូមិហ្នឹងក៏និយាយថាវិញផ្លូវអញ្ចឹងខ្ញុំនាំទៅភូមិខ្ញុំហើយមិញម៉ាគាត់ប្រកាសប្រាប់សេចក្ដីញាតិហើយនារីនឹងក៏ប្រាប់ថាគាត់នឹងមកជីកផ្ទាំងដល់ពេលអញ្ចឹងទៅគាត់ក៏ឃើញសាក់សពនារីម្នាក់ស្លាប់នៅចិត្តគុំអសីនឹងហើយប្រាប់
ឲ្យលោកមេភូមិនឹងទៅជួយមើលឲ្យអន្តរាគមឲ្យផងអញ្ចឹងណាអាស្រាប់ហកឆានថ្ងៃហើយហើយមេភូមិនឹងក៏ប្រាប់ថានៅណាដល់ពេលអញ្ចឹងទៅលោកមេភូមិថាអត់អីចាំគាត់ឲ្យមនុស្សក្រុមការងារគាត់ឲ្យអ្នកភូមិអីទៅជួយមើលនៅកន្លែងនោះឲ្យជួយយកសាកសពនោះមកនារីនឹងក៏អត់និយាយអីហើយឈ្ងងចាស់ដល់ពេលហើយមេភូមិក៏នាំនារីនឹងទៅស្នាក់នៅកន្លែងនៅផ្ទះគាត់ហើយទៅពេលមេភូមិមកដល់ផ្ទះក៏នាំហៅអ្នកជិតខាងឬក៏អ្នកភូមិអីទៅជួយមើលថានៅកន្លែងកុំអសីនោះមានអីដូចនារីនឹងនិយាយមានអីមានសាកសពនោះអត់ចឹងក៏នាំគ្នាទៅមើលតែអត់យកម្នាក់ស្រីនឹងទៅដោយសារអ្នកស្រីនឹងស្លាប់មកពេលជាងទៅនាងក៏មេភូមិនឹងក៏ទៅដល់ពេលទៅឃើញមែនឃើញនារីម្នាក់ដឹកស្លាប់មែនដល់ពេលទៅមើលទៅនាងទៅមើលនាំគ្នាមើលបើមុខទៅឃើញនារីដែលស្លាប់នឹងមុខដូចនារីដែលលោកមេភូមិជួបនឹងពេលនោះមេភូមិស្លាំងកាំងហើយក៏នាំមេភូមិក៏ប្រាប់អ្នកភូមិអឺម្នាក់នឹងឯងដែលប្រាប់ខ្ញុំថាឲ្យមកមើលសាកសពនឹងផងស្លាប់ច្រើនថ្ងៃឯងមេភូមិនោះហើយនាំគ្នាខ្លាចនឹងក៏ចាប់ធំនោះស្មោះមកតាមតាមពីអរគុណកញ្ញាដែលបានចូលរួមក្នុងកម្មវិធីរីត្រីព្រឺព្រួយដែលចែកចាយនៅរឿងដល់ព្រឺព្រួយដែលស្ដាប់ទៅគឺពិតជាព្រឺក្បាលមែនតើបាទតើកញ្ញាមានពាក្យអ្វីផ្ដែផ្ដាំទៅទស្សនិកជនរបស់កញ្ញាដែរដែលខំទស្សនាយកពេលវេលាដ៏មានតម្លៃទស្សនានៅកម្មវិធីនេះអរគុណដែលគុណដែលតាមដានស្ដាប់ការនិយាយរបស់ខ្ញុំទាំងដែរនិយាយទៅអត់អត់គួរឲ្យខ្លាចបន្តិចឥឡូវពេលនេះកម្មវិធីរាត្រីព្រឺព្រួយរបស់យើងបានឈានដល់ទៅទីបញ្ចប់ហើយបាទសូមអរគុណអ្នកនាងសម្រាប់ការទស្សនាសម្រាប់យកចិត្តទុកដាក់ក្នុងការស្ដាប់នៅរឿងព្រឺព្រួយនេះដែរតែអ្នកនាងអត់មានដេកអត់លក់អីណាព្រះហើយបាទអរគុណអ្នកនាងបុកអាសារបស់យើងត្រូវបានបិទទំព័រនៅទំព័រទី1ហើយបាទតាមមុនបញ្ចប់នេះកុំភ្លេចគឺកុំភ្លេចជួយ like ជួយ subscribe នៅ channel របស់បុកអាសាយើងផងហើយក្នុង Facebook កុំភ្លេចជួយ share បានច្រើនហើយនឹង like ហើយនឹង comment ផងបាទយើងទទួលការរីកគុណដើម្បីស្ថាបនាហើយកុំភ្លេចនោះគឺកុំភ្លេចពេល subscribe កុំភ្លេចចុចរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗរបស់បុកអាសារបស់យើងបាទពេលនេះបុកអាសាខ្ញុំបាទរដ្ឋាធិសាក់ bye bye